អញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់អំពីកលឹះខ្លះៗក្នុងការការពារមួកសុវត្ថិភាពរបស់យើងកុំឲ្យបាត់ដោយសារតែមួយរយៈនេះគឺមានបងប្អូនរបស់យើងគឺបាត់មួកច្រើនមែនតើអញ្ចឹងហើយថ្ងៃនេះខ្ញុំមកប្រាប់ខ្លះៗបានសម្រាប់ចំណុចពិសេសនេះប្រហែលជាបងប្អូនភាគច្រើនគឺគាត់មើលរំលងក៏បានចាប់អារម្មណ៍នោះទេថាម៉ូតូ Honda ប្រភេទតក Honda Trim បងប្អូនអរគ្នាគឺវាមានតពួកសម្រាប់ពួកមួកបងប្អូនអរគ្នាតពួកត្រង់ចំណុចនេះបងប្អូនអរគ្នាដែលបានចាប់អារម្មណ៍ទេបងប្អូនអរគ្នាឃើញរូបរាងវាអត់គឺវាបង្កើតឡើងមកគឺសម្រាប់ជាកលឹះមួយសុវត្ថិភាពក្នុងការដែលយើងយកវាទៅពួកមួកនៅកន្លែងហ្នឹងហើយគឺវាងាយស្រួលហើយនឹងការពារបានល្អមែនតើវាមិនធ្វើឲ្យបាត់ទេហើយចោលក៏ពិបាកក្នុងការយករបស់យើងដែលស្រួលដែរបងប្អូនគ្នាបើសិនយើងដាក់ក្នុងកត្រកឬហើយក៏ដាក់លើកញ្ចក់គឺវាងាយស្រួលក្នុងការបាត់ណាវាងាយស្រួលពេកអញ្ចឹងហើយវាមានកន្លែងពិសេសអញ្ចឹងហើយយើងប្រើប្រាស់វាទៅគឺវាមិនខុសបំណងនោះទេហើយជាក់ស្ដែងមួកគ្រប់មួកទាំងអស់ជាទូទៅគឺតែងតែមានកន្លះបងប្អូនគ្នាគឺមានកន្លះដែកដែលបងប្អូនទាំងអស់នេះតែងចាអារម្មណ៍ឆ្ងល់ចំអាកន្លះដែកនេះគេទុកមកទៅអីសម្រាប់មួកសុវត្ថិភាពផ្សេងណាហើយបើសិនជាមួកណាដែលអត់មានកន្លះដែកក៏យើងមានវិធីអាចនឹងធ្ពក់វាចូលបានដែរយើងអាចប្រើជាមួយនឹងអាកវ៉ាត់កជានេះបងប្អូននេះអាកវ៉ាត់ជានេះគឺយើងអាចយកទៅធ្ពក់បានដែរអានឹងគឺជាសុវត្ថិភាពហើយអត់មានអ្នកណាមកលួចដកទាញយុទ្ធនាបាននោះទេប៉ុន្តែជាទូទៅមួកគឺវាមានកន្លះដែកនេះបងប្អូនគ្នាដូចកវលវាយកទៅធ្ពក់បានយ៉ាងស្រួលតែម្ដងបងប្អូនគ្នាគឺតែចំណុចនេះគឺបងប្អូនជាច្រើនគឺអត់បានដឹងនោះទេថាវាមានកន្លែងអាចធ្ពក់មួកបានបែបនេះហើយធ្ពក់ហើយនៅពេលដែលយើងធ្ពក់រហូតយើងក្របកែបពីលើមកគឺវាខ្ទាស់ហើយលក្ខណៈថាលក់សោអញ្ចឹងគ្មានអ្នកណាគេមកទាញមួកយើងយកចេញទៅបានទេបងប្អូនគ្នាអញ្ចឹងហើយគឺសុវត្ថិភាព100%តែម្ដងលុះត្រាថាចោលវាចង់បានតែមុខវាកាត់ទាំងខ្សែកាត់ទាំងអីអាហ្នឹងបានវាថាហ្នឹងតែភាគច្រើនគេចង់បានតែរបស់ល្អដែរទេអញ្ចឹងហើយយើងដាក់ទៅគឺវាសុវត្ថិភាពវាអាចថាល្អជាងយើងអត់បានយកវាទៅធ្ពក់ដាក់អញ្ចឹងហើយគឺយើងអាចដាក់វាបានទាំងសងខាងចង់ដាក់2 3មួកក៏បានដែរបើមួកយើងមានកន្លះនឹងវារៀងវែងអាចដាក់ពីលើមួកតទៀតទៅក៏បានដែរគឺវាស្អាតមែនតើបងប្អូនគ្នាគឺបែបហ្នឹងគឺយើងដាក់បែបហ្នឹងមកគឺធានា100%ថាចោលវាឃើញក៏វាមិនហ៊ានមកលួចដែរឃើញអត់បងប្អូនគ្នាគឺវាមានកន្លះដៃសងខាងយើងធ្ពក់វាចូលគ្នាមកវាស្មើនឹងយើងយកទៅធ្ពក់ហើយយើងបិទកែបមកគឺលក់វាបងប្អូនគ្នាលក់តពក់នឹងជាប់ទៅអូខេបាទហើយផ្ទះមួយដៃភ្លឹបជាប់តែប៉ុណ្ណេះមកអ្នកណាចង់យកក៏យកមិនបានដែរគឺណែនប៉ែតែម្ដងគឺនឹងអាហ្នឹងគឺជាកន្លែងសុវត្ថិភាពក្នុងការទុកមួកកុំឲ្យបាត់បងប្អូនគ្នាអញ្ចឹងហើយបើយើងទៅលេងតំបន់ភ្នំតំបន់ទីណាឆ្ងាយអីដែលថាក្រាស់ម៉ូតូដែលយើងមិនសូវទុកចិត្តគឺយើងធ្វើបែបនេះទៅគឺមិនបាត់ទៅណាទេមួកគឺវានៅបែបហ្នឹងតែម្ដងគឺល្អមែនតើបានបងប្អូនគិតថាវីដេអូរបស់ខ្ញុំគឺមានប្រយោជន៍បងប្អូនកុំភ្លេចជួយ like share និង subscribe Channel YouTube ខ្ញុំបាទផងណាសុងម៉ូតូ One share បងប្អូនយើងដទៃទៀតបានឃើញបានធ្វើតាមយើងមានស្រាប់ហើយយើងអនុវត្តធ្វើវាទៅគឺវាល្អមែនតើសុវត្ថិភាពមែនតើនៅពេលដែលយើងចូលហាងកាហ្វេអញ្ចឹងទៅគឺសុវត្ថិភាពតែម្ដងបាទអញ្ចឹងហើយដោះមកវិញយើងគ្រាន់តែដោះតពួកវាចេញវិញមកបើកកែបចាក់សោបើកកែបមកដោះវាចេញមកវិញមកយ៉ាងស្រួលអត់មានបញ្ហាអ្វីនោះទេហើយសុវត្ថិភាពតែម្ដងបងប្អូនគ្នាអស់បារម្ភពេលដែលចូលហាងកាហ្វេបងប្អូនអ្នកអរគុណច្រើនអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេចំណេះដឹងទូទៅតាក់ទងជាមួយនឹងការប្រើប្រាស់ម៉ូតូឲ្យអស់គ្រឿងតែម្ដងបងប្អូនអ្នកនិយាយរួមទៅចំណុចណាដែលយើងអាចប្រើប្រាស់បានគឺខ្ញុំនឹងចែករំលែកនៅក្នុងវីដេអូថ្មីទៀតបងប្អូនអ្នកជម្រាបលាជួបជាមួយខ្ញុំបាទសុងម៉ូតូ One នៅវីដេអូក្រោយទៀតបាយបាយ